ឆ្វេងឯងឆ្ងាញ់អត់តោះលើក្នុងពេញបាក់សារិពោនៅតាមចែងនៅទៅម្ដុំណានៅកែងស្តុកសារិពោទៅដល់នោះមិនទេគេទៀតអត់គាត់ដើរមកយកបានខ្លួនខ្លួនតែអូមកជិះទៅអីពីណាស់ទេហើយលេរលេរបាយបាក់បានណាបាក់ចកបានណាព្រោះអីបាយមើលតាមពួកពាក់នៅចិត្តយើងអត់អីឯងអត់មានណែស្អុយឯងបាយមើលទៅអីអត់មានអីអាឡាចង់ថតបាញ់ថតណាជុំវងបាទអូគាត់ឃើញច្បាស់តែមកបួសសក់ទៀបទួតផោអូអាមីទៀងមិនស៊ីកាឆ្នាំខ្លួនដែរជំនាញហ្នឹងមួយណាក៏ជិះម៉ូតូដែរមើលតាយូរតាជិះឡានហ្នឹងវា80ពួកឡានដាក់ជិះ80នេះវាគាត់នឹងថាលីនេះ say we have like this small Charlie like that cannot like motor a small motor before we drive ឥឡូវទៅក្រុមហ្នឹង have only one now no more like we try to look for that kind of motor now no more seem like I have only one you know not like before a lot you know now they have different kind yeah ជិះពេញហត់តែជាទៀតកម្មផ្លូវនេះឆ្លាស់នឹងមិនសូវជាទៀតយ៉ាងហ្នឹងអញ្ចឹងវាដាក់កម្មខ្ញុំជិះទៅតាមផ្លូវហ្នឹងដែរនេះលោកនេះលោកໄວវ៉ាគឺបាក់ដល់បាក់ហ្នឹងគឺដល់ជើងតរហើយហែមកថតទៀតហើយគាត់យកវាអាចនឹងដាក់ជើងចូលបាទលោកឥឡូវມັນខ្វល់ហ្នឹងហ្នឹងសារិពោទៅខាងនោះឡងមកទៅខាងនោះនេះចាអូសៃអាននេះដល់កណាអាគីវាខុកពួកនៅផ្លៃច្រើនមែនតើណាកន្លែងហ្នឹងមានហ្នឹងកន្លែងជិតស្តាតអូឡ িম ពិកតាមហ្នឹងក្នុងស្តាតហ្នឹងហ្មងហ្នឹងស្តាតហ្នឹងផ្លៃជិតកន្លែងហ្នឹងអូចិនមិនបើគុំមានពួកចិនបាក់ដោះវាដោះហ្នឹងមកឯងពួកសាយនឹងផ្អល់អើចាំអូនសានគេនិយាយតាខ្ជិលខ្ជិលគេដៃគេសិនណាតែយើងដឹងផ្លូវតែយើងអត់ដឹងផ្លូវវេទនាជិះណាស្ទះនៅងាប់មកពីគីម៉ាវពីគីម៉ាវអូគេធ្វើស្ពានខាងលើទេណាដើរឆ្លងដើរចូលតាបាន1 2ទេគួរសមណាមានអាកាសអាស្ពានតាមមនុស្សដើរឆ្លងផ្លូវហ៎កុំឲ្យថាពិបាកស្ទះអីហ៎ដើរទៅខាងស្តាតហ៎ទៅមានធ្វើឲ្យតាមានធ្វើលយអ្នកចូលសាណាហ្នឹងអាចូលសាទៅដូចថៃទៅដូចថៃសោះគេយួនអត់ដែរឃើញគេថតមកអញ្ចឹងបើថៃយួនដែរឆ្លងផ្លូវ
lại nam tì phèn tì ấy nó mới thơ trông phơi tơ tì đơn trông phơi đá nó mà được đá trông phơi lời là sọc cái hình chăng bà nàng cái mình thơ xong đàn chăng ấy cái thơ thmo xa xa anh thơ phải chọn về tình yêu mới chú thôi à chăng bọc cái đấm cũng vậy mà anh thơ đã chút bò nhá là sọc tên nhá bò bò chút đó mình thơ ấy cỡ bò chút bò chút còn đi xa tiền toàn hỏi ta ở đây mà tới nhỉ ra cho ba nơi ta ba cảm ơn dân đời nắng được khi lấy sắc đấy ta phụ nhung là nắng là hiền nắng mình lấy sắc muốn lấy đọc cọp lại lại chứ ចាំឆ្នាំផ្លៃប៉ុណ្ណាចាំផ្លូវផ្លូវខ្ញុំចាំចាំអាយើងឡើងអបាប៉ុណ្ណាដល់កន្លែងនេះស្រួយហ្នឹងប៉ុណ្ណាbuildings like Chinese, huh? ពីនោះអាប៉ស្កេតឈើប៉ខៀវពីនោះវ៉ាន់ហ្គាដានមែនទេតែមកចិត្តអត់ហ៎ហ្នឹងហើយអង្គចប់មួយហ្នឹងតែចាមកបានអ្នកអមរិកផ្សាយទៅពេលកពូតញ៉ាំតែចាំថ្នាំហ្នឹងថ្នាំវីតាមីនហ្នឹងអើយញ៉ាំទូរស័ព្ទញ៉ាំ brand អស់ម៉ែទិញសាច់ប៉ា